ជាទស្សនីយជនជាទីមេត្រីกระทรวงធនធានទឹកនិងអូតូនិយមបានជូនដំណឹងពាក់ព័ន្ធទៅនឹងស្ថានភាពអាកាសធាតុនៅក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី31ខែសីហាដល់ថ្ងៃទី6ខែកញ្ញាដែលស្ថានភាពអាកាសធាតុនៅក្នុងប្រទេសកម្ពុជាគឺអាចនឹងមានភ្លៀងធ្លាក់ពីខ្លោចទៅមជ្ឈុំលាយឡំជាមួយនឹងផ្គររន្ទះបន្តែយ៉ាងណាក៏ដោយគឺมันមានស្ថានភាពធ្ងន់ធ្ងរនោះទីនេះបតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកដែលបានចេញផ្សាយនៅថ្ងៃទី30ខែសីហាឆ្នាំ2022 ក្រសួងធនធានទឹកនិងអតុនយមនៅព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី31ខែសីហាដល់ថ្ងៃទី6ខែកញ្ញាឆ្នាំ2022ក្រសួងធនធានទឹកបានបញ្ជាក់ថាប្រារព្ធជាអ្នកកម្ពុជាទទួលអតិពលខោចីពីច្រឡំសំពីតទីបឥណ្ឌានិងខ្យល់មូសុងនេរដីបក់ក្នុងកម្រិតពីខោចីទៅមធ្យមនៅចន្លោះថ្ងៃទី3ដល់ថ្ងៃទី5ខែកញ្ញាកម្ពុជាទទួលរងអតិពលពីច្រឡំនៅប្រព័ន្ធសំពីតទីបដែលអូបន្លាយ លើភ ieck ខាងជើងថៃឡាវនិងវៀតណាមស្ថានភាពបែបនេះនឹងធ្វើឲ្យ ទីមួយបੰដាខេតនៅដំបានវិធម្មនីបគੰដាសេតនៈភពអបប្រមាមានពី23ដល់26អង្្សាសិសេតនៈភពអតិបរមាមានពី32ដល់35អង្្សាសិនឹងអាចមានភ្លៀងក្នុងកម្រិតពីខ ساوي ទៅមជ្ឈុំជាមួយគ្នានោះផ្នែកខ្លះនៅបੰដាខេតនៅដំបានភៀកកណ្ណានិងភៀកពីយមអាចមានភ្លៀងដោយអន្លើក្នុងកម្រិតបង្គួរលីលំទៅដោយផ្គររន្ទះទីពីរបੰដាខេតជាប់ជួរភ្នំដងរែកនិងកំពងរៀបអេសានសេតនៈភពអបប្រមាមានពី22ដល់25អង្្សាសិសេតនៈភពអតិបរមា មានពី32ទៅដល់35អងសាសេនឹងអាចមានភ្លៀងក្នុងកម្រិតវិតិកទៅមិញ្យំជាមួយគ្នានោះផ្នែកខ្លះអាចមានភ្លៀងដោយអន្លើក្នុងកម្រិតបង្គួរលីលំទៅដោយប្រករន្ទះទី3តំបន់មាត់សមត់សេតនភិបអបប្រមាមានពី23ទៅដល់25អងសាសេសេតនភិបអទេបរមាមានពី31ទៅដល់33អងសាសេនឹងអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមិញ្យំលីលំទៅដោយប្រករន្ទះ สดใสฉังสักดม